ក្មេងប្រុសអាយុ 5ឆ្នាំម្នាក់រត់ឆ្លងផ្លូវត្រូវបានរថយន្ត Hyundai បើកលឿនដោយឆោះជ្រុលទៅបុកពេញទំហឹងបណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធំក្មេងប្រុសអាយុ5ឆ្នាំម្នាក់រត់ឆ្លងផ្លូវត្រូវបានរថយន្តមួយគ្រឿងបុកពេញទំហឹងបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅម៉ោង 2:29 ថ្នាក់ទី 9 ខែតុលាឆ្នាំ 2021 បានឲ្យដឹងថារថយន្តបង្កហេតុម៉ាក់ហីយុនដៃពណ៌សពាក់ស្លាកលេខសៀមរាប 3A 34 01បើកបរដោយបរិសុទ្ធម្នាក់ទិសដៅពីលិចទៅកើតពេលទៅដល់ចំណុចកើតហេតុក៏ជ្រុលទៅបុកក្មេងដែលរត់ឆ្លងផ្លូវបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុតែម្ដងប្រភពដដែលបានបន្តថាសពក្មេងរងគ្រោះមានឈ្មោះវឺតសុភាភេទប្រុសអាយុ 5ឆ្នាំរស់នៅភូមិគោកចាស់ឃុំស្រែខ្វៅស្រុកអង្គរជុំខេត្តសៀមរាបចំណែកឯអ្នកបើក
ស្មាតកិច្ចជំនាញបានបញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលមកពីអ្នកបើករថយន្តបើកបោះក្នុងល្បឿនយ៉ាងលឿនហើយក្មេងរត់ឆ្លងកាត់ផ្លូវខ្វះការប្រុងប្រយ័ត្នក្រោយកើតហេតុស្មាតកិច្ចជំនាញបានចុះទៅវាស់វែងធ្វើកំណត់ហេតុនិងឃាត់ខ្លួនអ្នកបើកបោះរួមទាំងវត្ថុតាងយកទៅអត្តការដ្ឋាននគរបាលស្រុកអង្គរជុំដើម្បីកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីចំណែកឯសពជនរងគ្រោះត្រូវបានប្រកល់ឲ្យ